Hello everyone, welcome to my channel Lun Supal etc បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel Lun Supal Today we are going to learn about name of fruit in English ថ្ងៃនេះយើងនឹងមករៀនអំពីឈ្មោះផ្លែឈើនៅក្នុងភាសាអង់គ្លេសដែលមានចំនួនរហូតដល់42មុខតោះយើងធ្វើរៀនទាំងអស់គ្នាតែម្ដងorange បាទអ្នកទាំងអស់គ្នាអញ្ចឹង orange នេះគឺខ្ញុំដាក់ថែមអក្សរ S បាទអក្សរ S ពណ៌ក្រហមហ្នឹងគឺចង់សម្គាល់ថានាមពហុវចនៈផ្លែក្រូចហ្នឹងមានចាប់ពីផ្លែឡើងទៅដែលភាសាអង់គ្លេសហៅថា plural noun អញ្ចឹងសម្រាប់នាមផ្សេងទៀតដែលយើងដាក់សម្គាល់អក្សរ S ឬ ES នៅខាងចុងគឺចង់បញ្ជាក់ថាជានាមពហុវចនៈនាមពហុវចនៈតទៀតចឹង orange ផ្លែក្រូច apple ឬក៏អានបានថា apple ចឹងយើងអានថា apple ក៏បាន apple ក៏បានដែរផ្លែប៉ោមmango in ខ្មែរផ្លែស្វាយ durian ឬក៏អានថា durian ចឹង durian in ខ្មែរផ្លែទុរេនjackfruit in ខ្មែរផ្លែខ្នុរតទៀត soursop ទីបារាំង sweet salt ឬក៏អានយ៉ាងគេថា sugar apple ឬក៏អានយ៉ាងទៀតបានថា custard apple ចឹង sweet salt sugar apple និង custard apple គឺផ្លែទៀប dragon fruit ឬក៏អានយ៉ាងទៀតបានថា pitaya fruit ផ្លែស្រកានាគតទៀត watermelon សម្រាប់ភាសាអង់គ្លេសអាមេរិកកាំងគេអានថា watermelon ចឹងសម្រាប់យើងរៀនបច្ចេកខ្មែរអង់គ្លេសយើងអានថា watermelon ផ្លែលឹក guava ផ្លែត្របែក rambutan ផ្លែសាវម៉ាវ rambutan pineapple ផ្លែម្នាស់ bananas in ខ្មែរផ្លែចេក tangerine ក្រូចខ្វិចធំ mandarin in ខ្មែរក្រូចខ្វិចតូច
Papaya Papaya in Khmer ផ្លែល្ហុង Longan Longan ផ្លែមៀន Longkong Longkong ឬក៏ Langsat Langsat ភាសាខ្មែរយើងគឺផ្លែ Longkong Chu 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 in Khmer ផ្លែពុទ្រា Egg fruit Egg fruit Egg fruit in Khmer ផ្លែសេដា Tamarind Tamarind ឬក៏អានថា Tamarind Tamarind ផ្លែអំពិល Sapodilla Sapodilla ផ្លែល្មុត Mill fruit Mill apple Star apple ចឹង Mill fruit Mill apple និង Star apple in ខ្មែរគឺផ្លែទឹកដោះ Rose apple White apple Bell apple ចឹងពាក្យទាំង3ហ្នឹង Rose apple White apple Bell apple in ខ្មែរគឺផ្លែចម្ពោះ Persimmon Persimmon in ខ្មែរផ្លែទន្លាប់ផ្លែទន្លាប់ Wood apple Wood apple ផ្លែខ្វិត Barley fruit Barley fruit Barley fruit in ខ្មែរផ្លែភ្នៅ Lotus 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 in ខ្មែរឈូកផ្លែឈូក Grape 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 in ខ្មែរទំពាំងបាយជូរ Melon Cantaloupe Honeydew melon ចាំពាក្យទាំង3ហ្នឹង Melon Cantaloupe Honeydew melon in ខ្មែរគឺត្រសក់ស្រូវត្រសក់ស្រូវអូខេតទៀត Pomegranate Pomegranate in ខ្មែរផ្លែទទឹមផ្លែទទឹម Lychee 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 ចឹង Lychee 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 ពាក្យទាំង3ហ្នឹងគឺផ្លែគូលែនផ្លែគូលែន Cashew apple Cashew fruit យ៉ាចឹងពាក្យទាំងពីរហ្នឹង Cashew apple និង Cashew fruit in ខ្មែរគឺស្វាយចន្ទី Sugar palm fruit 2D palm fruit Palmyra palm fruit ចឹងពាក្យទាំង3ហ្នឹង Sugar palm fruit 2D palm fruit Palmyra palm fruit in ខ្មែរគឺផ្លែត្នោត Avocado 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 in ខ្មែរផ្លែបឺរ Mangosteen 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 in ខ្មែរផ្លែមង្ឃុត Santal Santal in ខ្មែរផ្លែកំពីងរាជ Chuột plum Chuột plum Chuột plum in ខ្មែរផ្លែម្កាក់ Marine plum Marine plum in ខ្មែរណាឬក៏ម៉ាក់ប្រាំងអានម៉ាក់ប្រាំងtrong ភាសាខ្មែរយើងក៏អានថាផ្លែម៉ាក់ប្រាំងយ៉ាផ្លែម៉ាក់ប្រាំង
Chamberlain plum Chamberlain plum ចឹងខ្មែរយើងហៅថាផ្លែព្រីងផ្លែព្រីង Chamberlain plum Star fruit in ខ្មែរគឺផ្លែស្ពឺ Faranilla lucida in ខ្មែរគឺផ្លែក្រសាំងផ្លែក្រសាំងបាទសូមអរគុណសម្រាប់ការតាមដានវីដេអូមេរៀនរបស់ខ្ញុំបាទសូមកុំភ្លេចជួយ Subscribe ដើម្បីទទួលបាននូវមេរៀនជាច្រើនទៀតដែលខ្ញុំនឹងផុសនៅក្នុងវីដេអូមេរៀននេះចាំបងប្អូនទាំងអស់គ្នាដែលបានសិក្សាពីផ្លែឈើទាំងអស់នេះបងប្អូនអាចមើលវីដេអូនេះម្ដងហើយម្ដងទៀតហើយយើងអាចកត់ហើយរៀនអានតាមមកចាប់ចេះហើយនៅពេលដែលយើងទៅផ្សារយើងឃើញគេលក់ផ្លែឈើទាំងអស់ហ្នឹងយើងអាចនឹកទៅដល់ពាក្យភាសាអង់គ្លេសដើម្បីយើងនិយាយចាប់ចេះចាប់ចាំអរគុណច្រើនជំរាបលា